លំហូរផ្ទៃទឹកដ៏ធំល្វឹងល្វើយនៅលើថ្មដាស្ថិតនៅក្នុងខេត្តស្ទឹងត្រែងដែលមានឈ្មោះថាព្រះនិមិត្តឬតខោសុភមិត្តនៅទីនេះទោះបីជាខែវស្សាក៏ដោយខែប្រាំងក៏ដោយក៏នៅតែមានភ្ញៀវជាតិនិងភ្ញៀវអន្តរជាតិច្រើនកុះករខ្លាំងមែនទែនជាពិសេសគឺនៅទីនេះមានលក់វត្ថុអនុស្សាវរីយ៍ក៏ដូចជាអាហារហូបចុកយ៉ាងឆ្ងាញ់ពិសាផងដែរត្រីនៅទីនេះគឺមានរសជាតិផ្អែមគឺថាជាកសិករបងប្អូនដែលរស់នៅជុំវិញទីនេះគឺគាត់មកនេសាទនៅទីនេះតែម្ដងមានសំណាញ់សំទូចជាដើមសម្រាប់បងប្អូនដែលចង់កម្សាន្តអារម្មណ៍បណ្ដែតអារម្មណ៍នៅលើផ្ទៃទឹកបងប្អូនក៏អាចមកទស្សនានៅទីនេះបងប្អូនខ្លះមកពីភ្នំពេញហើយបងប្អូនខ្លះក៏រស់នៅក្នុងខេត្តស្ទឹងត្រែងនេះតែម្ដងទឹកនៅរដូវវស្សានេះគឺមានលក្ខណៈល្អក់ខ្លាំងមិនទាន់ជាថ្លាប៉ុន្មានទេប្រសិនបើបងប្អូនមកទស្សនានៅពេលខែប្រាំងគឺទឹកនៅទីនេះគឺមានលក្ខណៈថ្លាហើយកម្លាំងទឹកខ្សោយហើយពួកយើងក៏អាចចូលទៅក្នុងទឹកដើម្បីថតរូបឬក៏លេងទឹកបានតែទឹកនៅរដូវវស្សានេះពួកយើងគឺមិនអាចលេងបានទេដោយសារតែទឹកនេះគឺមានកម្លាំងខ្លាំងក្លាហើយមានជម្រៅជ្រៅដូច្នេះនៅរដូវវស្សាបងប្អូនអាចមកទស្សនាពីចម្ងាយឬក៏មកគៀកក្បែរបានហើយមកថតរូបដិតរូបជាអនុស្សាវរីយ៍បងប្អូននៅទីនេះក៏គាត់មកដើម្បីញ៉ាំអាហារក៏ដូចជាមកថតរូបឬក៏កម្សាន្តអារម្មណ៍បណ្ដែតតាមខ្សែទឹកនេះផងដែរអញ្ចឹងអរគុណច្រើនបងប្អូនសម្រាប់ការទស្សនាវីដេអូសូមជួយចុច like ហើយនិង share page របស់ខ្ញុំម្នាក់មួយផងអរគុណច្រើន